អឺបងតារាខាន់និងបងអូនស្រីជីដាភូបើមិនຕົកចិត្តអាត្មាសួរឲ្យបើសិនជានេះចង់ដឹងរឿងវាសួរអាត្មាផ្ទាល់ហើយតែទៅសួរគេនៅថៃឯណារឿងអាត្មាមិនតជាមួយសំសខាអាត្មាមិនត្រូវការតតជាមួយគាត់ទេណាអាត្មាមិនត្រូវការជាមួយតតជាមួយគាត់ទេចុះសូហ្វីអាត្មាទៅតបឯងចុះអ្នកចោះចូលរងទៅដល់អាត្មាទៅតបឯងតើតើអ្នកចោះចូលនឹងវាខ្លាំងដៃសម្បើមណាស់យូយូអាត្មាគ្រាន់តែផាលេងមួយឃ្លីបពីរឃ្លីបបើអាត្មាទៅផុសរីកគាត់អាត្មាមិនទៅរវល់ទេហើយបងបងតារាខាត់ឯងទៅថាអីថាអាត្មានឹងមានរឿងអីនៅក្នុងដៃសំសិក្ខាតើសំសិក្ខាមានរឿងអីបើអាត្មាក្រុមគាត់នឹងចេះតែបណ្ឌិតរឿងនឹងហើយនឹងមានក្រុមគាត់ប្របាទអ្នកនៅថៃនឹងទៀតស្មាអាត្មាមិនដឹងឯងនិយាយដើមអាត្មាអ្នកដែលផ្ញើរូបថតស្រាតកាត់តរូបអាហុងផ្ញើមកអាត្មាហើយចោតអាត្មាសិតអាត្មាជួលផ្ទះនៅជាមួយកំហុងនៅថៃយកកូនយកអីចេញណាជាមួយអាកហុងសំបីតែដៃវាបានប៉ះផងកាលដែលអាត្មារត់មកណាខាងគណៈបកសង្គ្រោះជាតិនៅបរទេសនេះគេទេទៅហុងអាននឹងឲ្យទៅទទួលអាត្មាបើមិនទៅទទួលទេគេចាប់អាត្មាហើយហុងអានយកអាត្មាទៅលាក់យកទៅលាក់នៅដល់មានជ័យដល់ក្នុងបន្ទប់ណាតែបន្ទប់អាត្មាមកឲ្យចូលហោះអាត្មានាមតែខូចមាត់មែនក៏ប៉ុន្តែអាត្មាបន្ទប់តែអាត្មាដាក់ក្នុងបន្ទប់ឲ្យគ្រាន់ចូលបន្ទប់មកតែឯងសួរកហុងស្បាត់បើមិនពិតឲ្យឡានមកងាប់ឲ្យឡានមកស្បាងាប់ឲ្យមិនទេបាញ់គ្រាន់ណាហុងអានចូលបន្ទប់មកអាត្មាថាណែញោមទោះបីយ៉ាងណាទោះបីថាសន់យ៉ាងណាក៏ដោយក៏អាត្មាមិនអាចរំលងមិនបាច់បាទនេះកាលណាតែញោមមកចូលក្នុងបន្ទប់អាត្មាហើយតោះបើគេឃើញគេចោតអាត្មាថាប្រាជ្ញាគឺអាត្មាប្រាជ្ញាកំហុងចាញ់វិញបើរួចទៅនាំបើថាញោមចង់ចូលមកនិយាយរឿងកិច្ចការអីញោមនាំកូនប្រុសញោមកូនប្រុសកុំនាំកូនស្រីបានទៅនាំអាអូនមកនាំអាអូនទាំងពីរអ្នកចូលមកជាមួយបន្ទប់រួចនិយាយរឿងរបងឯងហើយនេះត្រូវចាញ់តែសង្ងំនៅស្ងៀមចេះខាងមេខាងនោះអាហុងជួយណាមើលមកឃើញហើយមានរឿងអីទៅជួលបន្ទប់ជាមួយណាអូខេជិះម៉ូតូជាមួយគ្នាបានពេលអាត្មាស្លៀកស៊ីវិលអាហុងជិះពីក្រោយពេលដែលយើងអាសន្នគឺអាហុងជិះពីក្រោយវាប៉ះសាច់គ្នាមែនប៉ុណ្ណឹងតាំងពីនឹងមករហូតដល់រាប់អានគ្នាហើយមានពីឯណាក្រុមកឹមក្រុមអាត្មាអត់ចោតសំសិក្ខាទេប៉ុន្តែលើកតែពីគេមកប៉ុន្តែអាត្មាថាកុំញយយកចិត្តទុកដាក់គាត់និយាយអីនិយាយទៅមនុស្សគាត់ទៅប៉ុណ្្នឹងឯងបើមិនចឹងដែរគាត់ចេះហ៊ុនសែនចេះចង់បញ្ចប់ទៅធ្វើជាកូនស្អីហ៊ុនសែននឹងទេមានមនុស្សណាគេធ្វើបានដូចគាត់ទេអត់ទេហើយគាត់ឆាតមកទេតើប៉ុន្តែអាត្មាបានស្ដាប់នឹងឆាតបើស្អីអាត្មាជិលវិលវល់ចង់គាត់ចេះអាត្មាចេះមិនចេះទៅចោតប្រកាន់អាត្មាចោតប្រប៉ាន់អាហុងមិនដែលទាំងតបតជាមួយគាត់ផងបងតារាខាន់គាត់ឡាយចេកហុងបចៅហុងសពគ្រប់ស្បែកយ៉ាងតែអ្នកណាគេជឿគាត់ជឿតែគ្នាគាត់ប្រមាណអ្នកនោះអាហុងដែលតបតអត់សឹកអាហុងនោះដើរលក់ខ្លួនដាក់អីហើយលឺមិនមែនមិនលឺទេបងតារាខាន់មិនមែនមិនលឺទេហើយបងតារាខាន់ឯងទៅសួរគេថាស្អីអាត្មាមានរឿងអីនៅក្នុងដៃសំសិក្ខាចាំមានរឿងអីនោះស្មាសំសិក្ខាຕົកអាត្មាអីប្រហែលអាត្មានៅសំសិក្ខាចេះសួរសំសិក្ខាមើលទោះបីតែអាត្មាលឺតែចេះអាត្មាថ្ងៃក្រោយមិនបាច់យកបាយឲ្យវាច្រាស់ទេយោចង្ហាន់ទៅប្រគេនអាត្មាអត់ជួបអាត្មានៅនឹងគាត់អាត្មាទៅសោតបត់ប៉ណ្ណឹងគាត់ឆាវឆាវបាត់ហើយនឹងគ្រាន់តែទៅអត់ជួបយើងនិយាយពងមកដល់លើក្រោយមិនបាច់យកបោយវាច្រំទេហាថាប៉ណ្ណអាត្មាមិនតែគិតមិនដែលប្រកាន់ទេមុនរបស់អាត្មាគិតហ្នឹងគាត់បលនឹងរឿងនេះគេចាប់ដាក់គុកផងអីផងអាមុនអាត្មាដឹងថាគាត់មានមកម្ល៉េះលវិលរួលជាមួយទេរាប់អានធម្មតាឆាតមកទទួលធម្មតាប៉ុន្តែសូវថាឲ្យមានរឿងអីជាមួយនៅក្នុងដៃសំសិក្ខាអាត្មាមិនមានរឿងអីទេ
មានតែរឿងបណ្ឌិតរឿងគាត់បណ្ឌិតថាអាត្មានឹងជាប្រុសស្នេហ៍ជាមួយហុងអានដេកនៃមួយហុងអានឆ្លាញ់ហុងអានសូនហើយកម៉ោយបានប៉ះដៃហុងអានឯងបន្តិចហើយស្បត់ឲ្យស្បត់មើលវាពួកគាត់នំនានិយាយអញ្ចឹងឲ្យពួកគាត់ចេញមកស្បត់មិនគាត់មានបតាងទេស្បត់ឲ្យងប់កូនងប់ប្រពន្ធឲ្យរន្ទះបាញ់ងប់ឡានបុកងប់អ្នកនៅថៃឲ្យឡានថៃបុកងប់ទៅហ្នឹងហើយអ្នកនៅអីកាណាដាឲ្យឡាននៅកាណាដាដោយឆ្លងឆ្លល់ឲ្យឡាននៅកាណាដាបុកងប់ប្រមួយក៏ដេកងប់ផ្ទះបាញ់ងប់បាទអាត្មាអាហ្នឹងបាទអាត្មាបើសិនហ៊ានស្បត់ហើយដែលដល់និយាយអញ្ចឹងហើយអាត្មាក៏ហ៊ានស្បត់ដែរបើអាត្មានឹងហងអានមានទំនាក់ទំនងស្នេហាស៊ីជ្រៅអីដូចគេពួកគេចោតសិតជួលផ្ទះនៅជាមួយគ្នាឲ្យអាត្មាងប់ផ្ទះបាញ់ឲ្យអាត្មាងប់នឹងឡានបុកងប់ឲ្យអាត្មាងប់នឹងស្អីក៏បានដែរឲ្យតែអ្នកប្រាថ្នានិយាយអញ្ចឹងណាបើកដៃឲ្យអ្នកប្រាថ្នាផ្ទះបាញ់ងប់ខ្សែភ្លើងឆក់ងប់ដេកងប់ល្ងាងប់ណែអាត្មាអាក្រក់តែសំដីទេតែវាព្រះវិន័យអាត្មាមិនដែលឲ្យរំលងទេមិនហ៊ានហ្មងសូមបីតែកោវិភាកទៅលើស្រីណាសូមបីតែឃើញប៉ាន់និយាយនៅខ្មែរណាឃើញលោកផ្សេងគេជុំគ្នាគេនិយាយរឿងវិភាករឿងស្រីអាត្មាដល់ចាញ់អាត្មាស្អប់បំផុតមើលអាត្មាផងអាត្មាណាលេងអាត្មាធ្លាប់មាន girlfriend កាលពីអាយុ20ហើយអាយុ22ឆ្នាំបានកូន2ជាមួយ girlfriend ហ្នឹងគេនាំកូនរត់ទៅតាំងពីហ្នឹងមកអាត្មាមានចរិតស្អប់ហ្មងស្អប់ខ្ពើមហ្មងតាំងពីអាយុ23ឆ្នាំរហូតដល់មកអាយុ40ជាងអាត្មានៅបានមិនល្វីល្វល់ជាមួយស្រីរួចបានណាម៉ែគាត់ឲ្យបួសមកលរកាយហើយឥឡូវមានពាក់ព័ន្ធជាមួយស្រីញីឲ្យទាំងអស់កាលពីអាត្មាមិនទាន់បួសអាត្មាមានតែម្នាក់តំណងស្នេហាជាមួយអ្នកកប៉ោតអ្នកនៅកប៉ោតសែនសំណោះដឹងតែតោះនៅហ្នឹងឥឡូវយើងនៅរອບអានហេតុធម្មតាហើយតំណាក់តំណងនោះស្នេហាប៉ុន្តែនៅក្នុងសេចក្តីថ្លៃថ្នូរគាត់ក៏ថ្លៃថ្នូរអាត្មាក៏ថ្លៃថ្នូរក្នុងការគោរពគ្នាក្នុងការគោរពគ្នានេះអាត្មាត្រូវបានស្នេហាបែបហ្នឹងចង់ការគោរពគ្នាបើថាឲ្យនៅជាលោកឯងតែមានពាក់ព័ន្ធស្រីញីស្អីដូចគេចោតឲ្យរន្ទះបាញ់ងាប់ឲ្យឡានបុកងាប់ឲ្យងាប់ទាំងពូជចោះបើអាត្មាមិនមែនតើពួកនឹងហ៊ានមកស្បត់ទេអ្នកដែលដើរដើរនិយាយពេញណាពេញណីនឹងដើរប្រខូចកិត្តិយសអាត្មាជាមួយហុងអានថាមានតំណែងតំណងជុំគ្នាហ្នឹងហើយដូចហុងអាននេះគេចោតជាមួយអាសុជាតិអាជាតិជាតិខេមរាហ្នឹងឥឡូវអាអូនជាតិខេមរាឲ្យចេញមកស្បត់ដែរមើលតើឯងនឹងហុងអាននោះបានទៅដេកជុំគ្នាមែនអត់ហើយប្រកែដើរចោតប្រកែដើរប្រខូចគេមែននេះណាអាត្មាអត់ត្រូវថាឲ្យចេញមកនិយាយទេថាប៉ិតនិយាយឲ្យបោកដារាខាន់និងធីតាភូព្រោះអីធីតាភូនឹងតារាខាន់នឹងគាត់ដាក់ការសង្ស័យអាត្មាថាអាត្មានេះបរាជិកមានទំនាក់ទំនងស្នេហាលួចលាក់អីណាឯណៃហើយមានជាប់ចំណងហ៊ុនសែនអ្វីដែលអាត្មាខ្វល់បំផុតនឹងគឺការគិតរបស់គេថាអាត្មានេះមានជាប់ចំណងជាមួយហ៊ុនសែនមានទំនាក់ទំនងអីមានស្អីនៅក្នុងដៃសំសខាបើមានស្មារតីសំសខាຕົកអីហ៎បើស្មានមកស្មារតីសំសខាຕົកអីហើយខ្ទេចហើយក៏ស្បត់ឲ្យថ្ងៃមុនចូលទៅស្បត់ជាមួយទីដាពូរួចហើយរឿងទំនាក់ទំនងមួយអ្នកគេថាអាត្មាអត់ដែរជេរអ្នកណាទេបងតារាខានអីធ្លាប់មានជេរគេជេរឯងដៅជេរកាពីតែអាត្មាអត់បាត់ណាបាត់នៃលំបងឯងទេហើយបងឯងអាត្មាធ្លាប់មានរឿងជាមួយគ្នាច្រើនណារឿងជេរនេះរដីចំណោអាត្មាចេះតែថាបងឯងទៅជេរស្អីគាត់រឿងហិតតិតយូយូទៅអាត្មាធ្លាប់ចោលបងឯងដើរបំផ្លាញអ្នកកំឡុងអ្នកជាថាបតៃជាដើររុញគេប៉ុន្តែអាត្មាស្អប់បងឯងទេអត់ឬអាត្មាស្បាស្អប់នេះដីចំណោឯងអត់អត់ទេអាត្មាអត់ទេអ្នកវិជាថាប្រតែអាត្មាប៉ះពាល់ដូចសំតកាអាត្មាទៅនិយាយទៅស្អីហើយមានណាមើលមានអាណាទៅនិយាយជាមួយរឿងសំតកាអត់រឿងអីតាមតែគាត់ទៅធ្វើអីតាមតែគាត់ទៅបើឯងមើលមានណានិយាយទាំងអត់ក្រុមអាត្មាទាំងអស់មានអ្នកណាគេនិយាយអត់អត់គេអត់ត្រូវការនិយាយទេបានប្រយោជន៍អី
អ្វីដែលយើងត្រូវធ្វើគឺយើងថែរក្សាកម្លាំងយើងនៅនៅថ្នាក់ថ្នមកម្លាំងយើងនៅនៅបងឯងបែបសង្ស័យថាអាត្មាជាមនុស្សហ៊ុនសែនដែរមិនបានទៅសួរគេនៅបាងកកអញ្ចឹងឥឡូវស្បត់បណ្ដឹងបងឯងអត់ចិត្តឬមួយក៏បងឯងចង់ লাই ស្បត់ឲ្យ লাই লাই ឲ្យស្បត់ឥឡូវដាក់ស្បត់ឲ្យធូកស្បត់ដាក់រូបបងអត់ហើយហៅពួកនឹងមកស្បត់ផងតែចោតអាត្មាហើយម្យ៉ាងទៀតចង់ហៅពួកនឹងមកស្បត់ដែរដូចជាសំសង្ខានឹងកូនចៅគាត់នៅថៃអញ្ចឹងដែរដែរលឺនិយាយប៉ុន្តែនិយាយបញ្ជាក់ថាថ្មីណាអាត្មាអត់ទាន់បានលឺសំដីពីសំសង្ខាទេប៉ុន្តែលឺពីពាក្យគេបោះច្រើនថាអាត្មានេះប្រុសហុងអានហុងអានធ្វើសំផឹងគិតទៅសំសង្ខានេះមនុស្សហ៎មនុស្សគាត់ណាគាត់ជាប់គុកហ៎កាលនៅក្នុងគុកហ៎គាត់ទូរស័ព្ទតាក់ទងទៅធ្វើពួកសកម្មជន CPP ទាំងអស់ឲ្យធ្វើសកម្មភាពធ្វើបាបអ្នកតោះនៅធ្វើបាបពីក្រុមប្អូនស្រីអាសោមេតាហើយចាក់ចុចអង្គការ UN ប៉ុន្តែ UN គេមិនទៅជឿអីពួកហ្នឹងតែសំសខាដែលគេសម្រាប់ចាត់បញ្ជូនចេញព្រោះគាត់មានធ្លាប់ជាប់គុកម្ដងធ្លាប់គេចាប់បញ្ជូនគាត់បានអាខេសមួយហ្នឹងដែលខ្លាំងបើមិនយកគាត់មានខេសហ្នឹងនៅស្ដោកនឹងថៃហ្នឹងហើយភ័យសូចគេបលែងខ្លួននឹងថៃទៀតដោយសារគាត់មានអាខេសហ្នឹងទេប៉ុន្តែគេអត់ដឹងយើងក៏មិនទៅរវីរវល់ដែរសោមេតាក៏មិនរវីបើសោមេតាគាត់ចេះវៃឆ្លាតបន្តិចគាត់ឲ្យគាត់ប្តឹង UN ឲ្យសើបអង្កេតបន្តិចណាងាប់បាត់ងាប់ក្នុងគុកបាត់ប៉ុន្តែគេបញ្ជូនទៅខ្មែរវិញបាត់គេដឹងរមនុស្សបោះហ៊ុនសែនហើយពេលនៅក្នុងគុកហុងអានហុងអីខំដាំបាយដាំអីទៅគាត់ស៊ីបាយគេរួចគាត់ជេរគេពីក្នុងគុកមកវិញប៉ុន្តែយើងជាប្រាប់ហុងអានហ្នឹងនៅស្ងៀមនៅមនុស្សគាត់តែប៉ុណ្្នឹងឯងផែលលបងនៅតែគាត់ជេរយកបាយមកប្រកេនលបងអត់ជួបលបងជេរលបងលើកក្រោយក៏យកវាច្រាស់រួចទៅដល់កាណាដាជេរបញ្ចោហុងអានវិញទាំងទាំងអាអ្វីវ៉ាន់ដែលរៀបនៅក្នុងបាលីគាត់ហ្នឹងណាហុងអានអ្នកជូនដោយគាត់សោះណាយើងគិតមើលមនុស្សគាត់មើលគាត់ប៉ុណ្ណាគាត់ឃើញតែផលប្រយោជន៍ដែលលុយដល់គេឲ្យហ៊ុនសែនឲ្យលុយមកបំរើគេអោនក្បាលបំរើគេដាច់ថ្លៃហ្នឹងទាំងហើយធ្វើបាបតាសកម្មជនគ្នាឯងអ្នកណាងាប់អ្នកណារស់គាត់អត់ដឹងហើយគាត់អត់មានអារម្មណ៍គិតថាអាណិតកូនគាត់ទេអាណិតកូនគាត់ទេណាគាត់អត់មានអារម្មណ៍អាណិតកូនគាត់ទេកូនគាត់ល្អល្អណាកូនគាត់ទាំងប្រុសទាំងស្រីល្អល្អណាកុំប៉ះមិនមកកុំឲ្យប៉ះពាល់ដល់កូនចៅគាត់គាត់ខុសគាត់ខូចខូចតែគាត់មកក្រហមហ្នឹងកូនគាត់ល្អមែនហើយអាត្មាទៅលើហើយបងតារាខាន់សង្ស័យថាបាទអាត្មាមានរឿងអីនៅក្នុងដៃសំសខារឿងទី1គឺរឿងអាត្មាមានពាក់ព័ន្ធហ៊ុនសែនអាត្មាស្បត់ឲ្យជូនស្បត់ជូនធីតាភូរួចម្ដងហើយហៅមកស្បត់ទៀតក៏បានដែរតែស្បត់មុខសនាក៏បានដែរទី2ថាអាត្មាសំសខាដឹងរឿងអាត្មាដែលមានតំណែងតំណងស្នេហាស៊ីចម្រៅជាមួយហុងអានឥឡូវហៅសំសខាមកស្បត់បដ ாய் ណាអឺហៅក្រុមគឹមសខាអហមសំសខាមកស្បត់បាទដូចអាត្មានិយាយទៅសំបីតាអាត្មាកំពុងមានអាសន្នអន់ក្រហុងអានចូលបន្ទប់អាត្មាមកចូលផងវាខុសនឹងវិន័យហុងអានហើយលបងគេដេញបាញ់ប្រផាត់ប្រភិញលបងនៅគិតវិន័យទៀតអត់ទេបើចង់ចូលទៅរោមនុស្សមនុស្សម្នាក់មកទៀតហើយជាមនុស្សប្រុសបានទៅយកកូនប្រុសទាំង2ទាំង3មកចូលមកជាមួយចូលមកនិយាយពីផែនការយើងព្រាត់ចេញពីខ្មែរហើយហុងអាននេះមនុស្សជួយគេណាស់ប៉ុន្តែរងគ្រោះច្រើនរាល់ថ្ងៃគាត់រងគ្រោះដោយសារគាត់ជួយគេច្រើនណាហើយគេជេរហើយនិយាយពីជេរហុងអានដាក់ខែនេះគឺសំសខាប៉ុន្តែហុងអានតែតបទេអត់តបអត់តែឃើញហុងអានតបអីមួយម៉ាត់ហើយក្រុមគេនៅថៃប្រមាណនេះគេដឹងទៀតមិនមែនគេមិនដឹងទេនិយាយរឿងនេះនិយាយយើងត្រូវតែនិយាយជាមួយបងចាំកាន់នេះយើងមិនយើងវាឆ្អែតច្អន់ណាយើងមិនឆ្អែតច្អន់ណាយើងវាឆ្អែតច្អន់ណាហើយអ្នកដែលមានឥទ្ធិពលទៅលើ UN ដែលសរសេរទៅ UN គេជឿមិនមែនក្រុមអស់នាងឯងទេនិយាយមួយម៉ាត់អញ្ចឹងគឺឋានៈដឹកនាំមានបងរីគាមានអ្នកស្រីទឹកកំហូនមានចាមចនី
ដែលសរសេររបាយការណ៍ទៅគេជឿ UN គេជឿប្រាប់តែប៉ុណ្្នឹងអ្នកណាជាជនរងគ្រោះអ្នកណាដែលត្រូវបាក់ថាមនុស្សឲ្យ UN ទៅជួយមើលផង UN គេយកចិត្តទុកដាក់មិនមែននៅលើពួកនឹងឯងយកចាក់ចុច UN រាល់ថ្ងៃដោយរឿងកំហុងអញ្ចឹងនាំតែចាក់ចុចដល់ UN ឲ្យ UN គេខ្វល់ទេហ្នឹងហើយហើយមួយថ្ងៃមិនដឹងជាស្អីមួយមួយហើយដូចបងតារាខាន់ចោតអញ្ចឹងអាត្មាស្បត់ស្បត់ឲ្យអីក៏បានដែរស្បត់ឲ្យងាប់ទាំងពូជក៏បានដែរបាទអាត្មាជាបានទៅសរុបរិះអីជាមួយដេកនៅជាមួយហងអានដោយមិនគិតពីភេទជាសង់នេះអាក្រក់តាមាត់ទេបងតារាខាន់អាក្រក់តាមាត់ទេប៉ុន្តែរឿងវិន័យព្រះវិន័យអាត្មាមិនឲ្យខុសដល់ជ្រៅជ្រោះដូចគេទេសូមបីតលុយគេប្រកេនយកទាំងអៀនដៃសួរមើលសួរអ្នកធ្លាប់ប្រកេនលុយអាត្មាអ្នកនៅក្រៅប្រទេសមើលមានអ្នកខ្លះរហូតដល់រងថ្ងៃមិនទាន់ឲ្យអាត្មាជិះពាក់អាត្មាដែលអាត្មានៅថៃថាអត់ដែលងាយយកលុយគេទេថ្មីថ្មីនេះប៉ោក្មួយស្រីប្រកេន100ត្រូវបន្តគាត់ទៀតថាមុនប្រកេនសួរសិនមិនងាយទេណាឃើញដល់ក្រក់សម្ដីឯងហើយហើយគេសួរចង់ក្រោយហេតុអីបានទៅត្រូវតបរបងតារាខាត់បើមិនតបប្រហែលមនុស្សនេះប្រកែកអុចអាលចង្ងើបនោះមនុស្សនេះប្រកែកអុចអាលណាបងតារាខាត់នេះប្រកែកអុចអាលលំខិចអុចនារដីចំណោទេអុចអុចមកក្រៅនារដីចំណោគេខឹងគេច្រឡោតតោតតងនារដីចំណោក៏ខឹងដែរប៉ុន្តែมันខឹងមិនឲ្យធ្វើខុសมันខឹងរួចរត់ទៅចូល CPP ប្រាប់គាត់ឲ្យបងកិច្ចការវត្តការទង្វើរបស់បងឯងនេះអុចមនុស្សនៅក្នុងប៉អត់មានប្រជាធិបតេយ្យយើងបើសិនឆ្លោះគ្នារឿងយាធម្មតាឬមិនអុចអោទៅរុញទៅច្រានគេទៅចូល CPP ទេមនុស្សហើយចុះដូចអាត្មាអញ្ចឹងបើមិនចេញមកសបត់ឲ្យគាត់សបត់ឲ្យងាប់សបត់ឲ្យងាប់ទាំងពូជកូនចៅសបត់ឲ្យងាប់ខ្លួនឯងឡានបុកតែបាញ់ខ្លួនឯងចោលអញ្ចឹងទេគាត់យកទៅអុចអាលហ្នឹងតាមើលបើគាត់សង្ស័យតិចគាត់អុចគាត់អាលអាត្មានេះគាត់អុចបាលម្ដងហើយប៉ុន្តែអាត្មាមិនតបតទៅស្កាត់ហើយឡើយតបគាត់ឲ្យហើយតាចង់អុចអីអុចតាប៉ុន្តែមុននឹងអុចមកសបត់សិនបាយមានតុលតោះហើយឡើងស្បត់តុលតោះប្រយ័ត្នណាតាតានេះប្រកែអុចនេះនេះមុខនេះប្រកែអុចយើងមិនឃើញអុចទេហើយមានអុចទៅមែនអ្នកមែនមិនមើលណាអ្នកមើលអ្នកជឿគាត់នោះមិនហែអាចច្រើនទៀតគាត់យកឯងតែអុចពឹបអូសំសឹកលោកប្អូនហេងកំ pl ាយនេះធ្លាប់ដេកជាមួយលោកហងកពស់អានោះក៏ជឿងាប់ណាអញ្ចឹងវាស្បត់កាត់មុខឲ្យហើយបាទអាត្មាមានតោសបរាជិកជាមួយហងអានឬជាមួយអ្នកដតៃតោសបរាជិកក្នុងបាត់សូត្របាត់មេសខាបាត់មេថុនសេមេថុនធម្មណាសុំឲ្យអាត្មាបរាជីវិតបណ្ដោយគឺសុំឲ្យអាត្មាបរាជីវិតកុំឲ្យឆ្លងផុតឆ្នាំនេះរួចឲ្យងាប់ទាំងនៅលោកសង្ឃនេះឲ្យងាប់នឹងគេហៅងាប់តៃហោងដូចជាងាប់ឡានកិនងាប់ដើមឈើដួលសង្កត់ងាប់លួងទឹកងាប់ពោះចឹកអីឲ្យងាប់អញ្ចឹងតោះកុំឲ្យងាប់នឹងអស់អាយុយល់បើសិនជាអាត្មាមានតោះបរាជិកនៅក្នុងភេទជាសង្ឃនេះតំចប់បើមិនតបគាត់ចឹងគាត់បានទេហើយរឿងពាក់ព័ន្ធជាមួយហ៊ុនសែនទៀតគេថាអ្នកជេរហ៊ុនសែនឬហ៊ុនសែនស្បត់ឲ្យស្បត់ឲ្យដូចគ្នាមិញអត់ពាក់ព័ន្ធអ្នកដែលគ្រាន់តែមកនិយាយបង្ហើបបន្តិចណាប្រហែលមុំអាសូនីគ្រាន់តែបង្ហើបបន្តិចអាត្មាដឹងណាអាត្មាថាបើនៅចិត្តក្បាលឯងទូរស័ព្ទមានអ្នកបង្ហើបបន្តិចនៅហាងកាហ្វេព្រោះកាហ្វេដាក់ទឹកមុខឲ្យរួចមានកកឡើងមកកែកាហ្វេទៀតដល់ចេញប្រព័ន្ធមកតាមបោះសំឲ្យក៏មកយកនិយាយក៏មកលើកឈ្មោះដូចទឹកលើកគាត់និយាយវាពាក់ព័ន្ធនឹងវីសាគាត់